សួស្តីអ្នកទាំងអស់គ្នាវិលត្រឡប់មកជួបខ្ញុំបានសាជាថ្មីជាមួយនឹងឃ្លីបវីដេអូថ្មីមួយទៀតផងដែរហើយនៅក្នុងថ្ងៃនេះអេដមីននឹងធ្វើការសម្រាយនៅរឿងមួយដែលមានចំណងជើងថា Visitor City ហើយបើសិនជាចង់ដឹងថាសាច់រឿងរបស់យើងនឹងទៅជាយ៉ាងណាតាមដានទស្សនាជាមួយនឹងអេដមីនប៉ែតទាំងអស់គ្នាដូចតទៅដោយសាច់រឿងក៏ចាប់ផ្ដើមនិយាយអំពីពិភពលោកមួយនៅក្នុងហ្គេមណាហើយនៅក្នុងនោះក៏មានតួអង្គប្រមាណអ្នកផងដែរដោយប៉ូលីសម្នាក់នឹងគាត់មានឈ្មោះថាចនហើយចននឹងគាត់ក៏បានតាមរកឃាតករម្នាក់ដែលបានសម្លាប់មនុស្សអស់ចំនួនរាប់រយនាក់ផងដែរហើយដៃគូរបស់បងចនគឺគាត់មានឈ្មោះថាប៉ាកើតាកើនៅពេលដែលឃើញគេសម្លាប់បងចោនឹងគាត់ក៏បានបាញ់ទៅលើឃាតករម្នាក់ហ្នឹងក៏ប៉ុន្តែឃាតករម្នាក់ហ្នឹងគឺមិនចេះស្លាប់នោះទេអ្នកទាំងអស់គ្នាដោយសារតែវានឹងមានរូបរាងអមតៈនិងជីវិតអមតៈណាហើយនៅពេលដែលពួកគេបានស្លាប់ទៅហ្នឹងរាងកាយពិតប្រាកដរបស់ពួកគេនៅខាងក្រៅហ្គេមហ្នឹងកំពុងតែវេទនាហើយគឺដោយសារតែម្នាក់ឃាតករនៅក្នុងហ្គេមហ្នឹងបានសម្លាប់គាត់អ៊ីចឹងណាចំណែកអ្នកផ្សេងទៀតដែលកំពុងតែឈរមើលគេលេងហ្គេមហ្នឹងពួកគេក៏បានបញ្ញាបញ្ញាជួយបងចោរបស់យើងជាមួយនឹងមិត្តភ័ក្តិរបស់គាត់ចេញមកបងចោនៅពេលដែលគេបានយករាងកាយរបស់គាត់មកដល់ខាងក្រៅហ្នឹងគាត់ក៏បានកាំងបែដងស្លាប់បាត់បងជីវិតតែម្ដងចំណែកបងតាកើនៅក្នុងពេលនោះគាត់មិនតន់ស្លាប់នោះទេក៏ប៉ុន្តែមានខួរក្បាលមិនសូវល្អនោះឡើយហើយរឿងរ៉ាវដែលបានកើតឡើងទាំងអស់ហ្នឹងគឺមានអ្នកធំម្នាក់ដែលមានឈ្មោះថាអេលីសាបេតហ្នឹងគាត់បានមើលឃើញពេលនោះគាត់បានបញ្ជាឲ្យកូនចៅរបស់គាត់ហ្នឹងប្រាប់ទៅកាន់អ្នកដែលបានផលិតហ្គេមមួយហ្នឹងធ្វើការបំផ្លាញហ្គេមមួយហ្នឹងចោលទៅចំណែកបងប៉ាកើនៅក្នុងពេលនោះហ្នឹងគាត់បានប្រាប់ទៅកាន់វីលៀមថាអាមនុស្សយន្តមួយដែលមានឈ្មោះថា 16.17 ហ្នឹងគឺលេងខូចវាបានប្រើនៅឧបករណ៍អគ្គិសនីនេះឆក់មកលើរាងកាយរបស់ពួកគេចឹងហើយហ្នឹងបានពួកគេហ្នឹងលេងចាញ់អ៊ីចឹងណាប៉ុន្តែអ្នកដែលគេផលិតហ្គេមហ្នឹងគេមិនខ្វល់ខ្វាយអីសូម្បីតែបន្តិចក្រោយមកបងតាកើនឹងក៏ត្រូវបានគេបញ្ជូនចូលទៅក្នុងបន្ទប់ឃុំឃាំងហើយគាត់ក៏បានជួបជាមួយនឹងមនុស្សម្នាក់ទៀតដែលគាត់នឹងគឺជាអ្នកទោសដូចគ្នាណាពួកគេទាំងពីរអ្នកនៅក្នុងពេលនោះក៏បានវាយគ្នាយ៉ាងសាហាវប៉ុន្តែនៅក្នុងពេលនោះបងប៉ាកើរបស់យើងគាត់ក៏អាចយកឈ្នះលើបុរសម្នាក់នឹងបានយ៉ាងងាយស្រួលក្រោយមកទៀតពួកប៉ូលីសនឹងក៏បានចូលមកនាំគ្នាវាយបងប៉ាកើរបស់យើងយ៉ាងខ្លាំងដោយសារតែបងប៉ាកើនឹងបានធ្វើការសម្លាប់អាប៉ែម្នាក់មិញណាក្រោយមកទៀតពួកប៉ូលីសនឹងក៏បាននាំគាត់ទៅជួបជាមួយនឹងលោកដុកទ័រម្នាក់ដែលចេះស្អាតម្នាក់នឹងគាត់មានឈ្មោះថាដុកទ័រខាទ័រដែលគាត់គឺជាគ្រូពេទ្យខាងផ្នែកចិត្តវិទ្យាណាគាត់មកទីនេះគឺដើម្បីធ្វើការស្រាវជ្រាវនិងសិក្សាអំពីខួរក្បាលរបស់បងសង្ហាយើងនឹងឯងហើយដើម្បីសិក្សានិងស្វែងយល់ពីអារម្មណ៍របស់បងប៉ាកើនៅក្នុងពេលនោះអ្នកគ្រូពេទ្យនឹងគាត់ក៏បាននិយាយអំពីបុរសម្នាក់ដែលបានសម្លាប់ប្រពន្ធកូនរបស់បងប៉ាកើយើងនឹងហើយបងប៉ាកើនៅក្នុងពេលនោះគាត់ក៏បាននិយាយថារឿងរ៉ាវទាំងអស់ហ្នឹងគាត់បានភ្លេចអស់ហើយហើយវានឹងមិនកើតឡើងនៅក្នុងជីវិតរបស់គាត់ទៀតនោះទេដោយសារតែប្រពន្ធកូនរបស់គាត់បានស្លាប់ចោលគាត់បាត់អស់ទៅហើយដុកទ័រនៅពេលដែលឮសូបបែបហ្នឹងគាត់ក៏និយាយឯមិនចាញ់នោះដែរហើយមកនិយាយអំពីបុរសម្នាក់នេះវិញគាត់មានឈ្មោះថា Landin Meyer គាត់បានទៅនិយាយជាមួយនឹងបុរសម្នាក់ទៀតនៅក្នុងហ្គេមហើយបុរសនៅក្នុងហ្គេមហ្នឹងគឺគាត់មានឈ្មោះថា Seth ដោយសារតែ Seth ហ្នឹងគាត់បានសម្លាប់ចោលណាចឹងទៅហ្គេមមួយហ្នឹងនឹងប្រហែលជាបិទជាមិនខានតែបង Seth ហ្នឹងគាត់មានខ្វល់នោះទេដោយសារតែគាត់ហ្នឹងមានខួរក្បាលខ្លាំងជាមនុស្សយើងហ្នឹងរហូតដល់10ដងឯណោះក្នុងពេលហ្នឹងគាត់មានគោលបំណងចង់ធ្វើឲ្យមានការសម្លាប់មនុស្សពិតមែនមិនមែនមានតែនៅក្នុងហ្គេមនោះទេមិនតែប៉ុណ្ណោះគាត់ក៏បាននិយាយរឿងសម្ងាត់មួយហ្នឹងប្រាប់ទៅកាន់ Meyer ទៀតផងក្រោយមក Meyer ហ្នឹងគាត់ក៏បានទៅរកបរិមម្នាក់ទៀតដោយបរិមម្នាក់ហ្នឹងគាត់មានឈ្មោះថា Cry ហើយក្នុងពេលហ្នឹងគាត់កំពុងតែឈរមើលនៅចែកស្អាមម្នាក់ទៀតនៅក្នុងហ្គេមណា Meyer គាត់ក៏បានដឹងដែរថាបង Cry ហ្នឹងគាត់មានគោលបំណងចង់ធ្វើការផលិតមនុស្សយន្តមួយគ្រឿងបង Meyer គាត់ក៏បានប្រាប់ឲ្យបង Cry ទៅយកឧបករណ៍មួយចំនួនមកដើម្បីពិភាក្សាគ្នាក្នុងការផលិតមនុស្សយន្តមួយនឹងចេញមកណាប៉ុន្តែនៅពេលដែលបង Cry គាត់បានទៅយកនៅឧបករណ៍របស់របរមួយចំនួនទៀតហ្នឹងបង Meyer គាត់ក៏បានទៅធ្វើការកែប្រែនៅ program មួយចំនួនបន្តមកទៀតហ្នឹង Meyer ជាមួយនឹងបង Cry ហ្នឹងគាត់ក៏បានទៅធ្វើការទាញតួអង្គនៅក្នុងហ្គេមហ្នឹងចេញមកខាងក្រៅឲ្យបានទីបំផុតពួកគេទាំងពីរនេះក៏បានធ្វើវាបានពិតមែនប៉ុន្តែពិតជាគួរឲ្យសោកស្ដាយខ្លាំងមែនទែននៅពេលដែលមនុស្សយន្តម្នាក់ហ្នឹងចេញមកពីក្នុងហ្គេមហើយហ្នឹងគាត់ក៏បានធ្វើការសម្លាប់បងក្រៃរបស់យើងចោលតែម្ដងបងមេយើនៅពេលដែលឃើញបែបហ្នឹងគាត់ក៏ភិតភ័យខ្លាំងមែនទែនគាត់ក៏បានប្រញាប់ប្រញាល់រកកន្លែងពួនតែម្ដងចំណែកបងស៊ីតដែលចេញមកពីក្នុងហ្គេមហ្នឹងគាត់បានយកកាំបិតហ្នឹងមកកាត់កូនដៃរបស់គាត់មួយសាកមើលហើយកូនដៃរបស់គាត់ហ្នឹងនៅពេលដែលដាច់ហើយហ្នឹងក៏បានចេញឈាមពុះទៅមេឃប៉ុន្តែម្រាមដៃរបស់គាត់ហ្នឹងវាអាចធ្វើការកើតមកវិញបានដល់ខ្លួនឯងណាស៊ីតនៅពេលដែលឃើញបែបហ្នឹងគាត់ក៏ភ្ញាក់ផ្អើលហើយនឹងសប្បាយចិត្តខ្លាំងមែនទែនក្រោយមកទៀតវីលៀមហ្នឹងគាត់ក៏បានយករឿងរ៉ាវទាំងអស់ហ្នឹងទៅប្រាប់បងអ្នកទោសរបស់យើងដោយគាត់បាននិយាយទៅប្រាប់មេយើថាអាស៊ីតដែលបានវាយគ្នានៅក្នុងហ្គេមហ្នឹងឥឡូវហ្នឹងវាចេញមកខាងក្រៅបានហើយមិនតែប៉ុណ្ណោះនៅក្នុងពេលនេះវាបានក្លាយទៅជាមនុស្សយន្តដ៏ប្រកាយទៀតផងអ្នកស្រីអេលីសា
បែនៅក្នុងពេលនោះគាត់ក៏បាននិយាយប្រាប់ទៅកាន់បង Parker ថាបើសិនជាអាចធ្វើការចាប់អប៉េស៊ីតនឹងបានគាត់នឹងត្រូវបានគេលើកលែងទៅហើយប៉ុន្តែមុនពេលដែលបង Parker ចេញទៅខាងក្រៅខុំនឹងត្រូវធ្វើការដាក់នៅឧបករណ៍មួយចំនួននៅក្នុងខួរក្បាលរបស់គាត់សិនគឺដើម្បីការពារខ្លាចលោកគាត់រត់ចេញពីគុកអីអត់ធ្វើការឲ្យគេអញ្ចឹងណាបង Parker នៅពេលដែលឮសូរបែបនឹងហើយហ្នឹងគាត់ក៏បានយកព្រមធ្វើការងារមួយនឹងតែម្ដងហើយនៅពេលដែលគេបានដាក់នៅឧបករណ៍សម្រាប់ចាប់ពីទីតាំងរបស់បង Parker ហើយហ្នឹង Parker នឹងត្រូវបានគេបញ្ជូនម្នាក់ខ្លំមើលចំនួន80នាក់ទៀតដើម្បីខ្លំមើលបង Parker អញ្ចឹងណាតែអ្វីដែលសំខាន់នៅក្នុងពេលនេះហ្នឹងពួកគេមិនដឹងថាប៉េស៊ីតហ្នឹងគឺបាត់សមល់ចេញទៅណានោះទេរួមពេលនោះហ្នឹងអ្នករៀងដុកទ័រហ្នឹងគាត់ក៏បាននិយាយប្រាប់ទៅកាន់ពួកគេទាំងអស់គ្នាថាខ្ញុំចង់ទៅជាមួយនឹង Parker ដែរដែលខ្ញុំអាចជួយព្យាបាលនៅអាការៈរបស់ Parker ហើយនឹងអាចជួយចាប់នៅប៉េស៊ីតនឹងបានហើយទោះបីជា William ប្រាប់នាងថាវាមានគ្រោះថ្នាក់យ៉ាងណាក៏ដោយក៏អ្នករៀងដុកទ័រហ្នឹងនៅតែចង់តែដដែលនៅពេលដែលពួកគេបានធ្វើការចុះកិច្ចសន្យាជាមួយគ្នាហើយនឹងអ្នកគ្រូពេទ្យស្អាតជាមួយនឹងទូតប្រុសរបស់យើងហ្នឹងក៏បាននាំគ្នាបើកឡានចេញមកខាងក្រៅឃុំបន្តមកទៀតពួកគេក៏បានមកដល់កន្លែងទីក្រុងមួយនៅក្នុងទីក្រុងហ្នឹងគឺមានភាពរញ៉េរញ៉ៃខ្លាំងមែនទែនដោយសារតែស៊ីតហ្នឹងគាត់បានសម្លាប់មនុស្សជាច្រើនហើយមិនតែប៉ុណ្ណោះក៏បានយកអាវុធយ៉ាងច្រើនទៅជាមួយទៀតផងចំណែកអ្នកសរសេរ program game ដែលមានឈ្មោះថា Major ហ្នឹងក្នុងពេលនេះគាត់មិនទាន់ស្លាប់នោះទេហើយគាត់កំពុងតែអង្គុយមើលនៅសារព័ត៌មានទៀតផងគេបានប្រកាសថាប៉េស៊ីតហ្នឹងបានសម្លាប់មនុស្សអស់យ៉ាងច្រើនណាស់ក្នុងពេលនោះគាត់ក៏បានគិតថាប្រហែលជាគ្មាននរណាម្នាក់ហ្នឹងអាចចាត់ការជាមួយនឹងអាស៊ីតហ្នឹងបាននោះទេហើយមកនិយាយអំពីអាស៊ីតនេះវិញនៅក្នុងពេលនេះហ្នឹងក៏បានមកដល់កន្លែងមួយដែលទីនោះហ្នឹងគឺមានការរំរេចជាមួយនឹងពួកស្ទីលស្ទីលយ៉ាងច្រើនលក្ខណៈថាជាក្លឹបគេអីចឹងណាចំណែកបងសង្ហារបស់យើងនេះវិញនៅក្នុងពេលនេះគាត់ក៏បាននាំដុកទ័រស្អាតហ្នឹងមកជួបជាមួយនឹងកូនស្រីរបស់គាត់ហើយដុកទ័រស្អាតនៅក្នុងពេលនោះគាត់ក៏បានតេទូរស័ព្ទទៅកាន់បងវិលៀមដើម្បីសួរព័ត៌មានមួយចំនួនទាក់ទងនឹងបងប៉ាកឺរបស់យើងនៅពេលដែលអ្នកគ្រូពេទ្យស្អាតកំពុងតេទូរស័ព្ទហ្នឹងកូនស្រីរបស់គាត់ក៏បានមកនិយាយជាមួយនឹងបងប៉ាកឺនៅក្នុងឡានរបស់គាត់ហើយចំណាប៉េស៊ីតនៅក្នុងពេលនេះហ្នឹងក៏បានមកដល់ក្នុងក្លឹបហើយហើយវាក៏បានប្រើនៅកំភ្លើងរបស់វានឹងភ្ជុងទៅលើអ្នកគ្រប់គ្នាគឺដើម្បីចាប់អ្នកគ្រប់គ្នានឹងមកធ្វើជាចំណាក់ខ្មាំងអ្នកទាំងអស់គ្នាដែលនៅក្នុងហេតុការណ៍ទាំងអស់ហ្នឹងគឺពិតជាភិតភ័យខ្លាំងមែនទែនដោយសារតែឃើញគេបាញ់មនុស្សបាញ់អីស្លាប់ពេញនឹងអញ្ចឹងណាចំណែកបងប៉ាកឺរបស់យើងនៅក្នុងពេលនោះក៏ទទួលបានព័ត៌មានដែលគេបានប្រាប់ថាស៊ីតនឹងកំពុងតែបង្កហេតុការណ៍ដ៏ធំមួយហើយពេលនោះនឹងទូប្រុសរបស់យើងក៏បានធ្វើការស្រែកចំទៀលហៅអ៊ីស្អាតដុកទ័រទៅជាមួយនឹងគាត់ឲ្យលឿនហើយក៏ទុកឲ្យកូនស្រីរបស់ដុកទ័រនឹងនៅជាមួយនឹងម្ដាយចិញ្ចឹមរបស់នាងចំណែកមនុស្សយន្តដែលមានឈ្មោះថាស៊ីតនៅក្នុងពេលនេះក៏បានបញ្ជាឲ្យគ្រប់គ្នានឹងធ្វើការអង្គុយជាក្រុមជាក្រុមហើយឲ្យពួកគេច្រៀងចម្រៀងដែលវាចូលចិត្តទៀតផងពេលនោះនឹងវាក៏បានធ្វើការឡើងរំយ៉ាងសប្បាយរីករាយតែម្ដងពួកប៉លីសនៅក្នុងពេលនោះក៏បានមកដល់ដូចគ្នាក៏ប៉ុន្តែអប៉េស៊ីតនឹងបាញ់រះទៅលើប៉លីសដោយគ្មានអាណិតសូម្បីតែបន្តិចចូលមកងាប់ចូលមកងាប់អញ្ចឹងណាបងប៉ាកឺនៅក្នុងពេលនោះក៏បានចេញមកដែរហើយគាត់ក៏បានបាញ់ទៅលើអប៉េស៊ីតនឹងប្រមាណគ្រាប់ដែរតែអប៉េស៊ីតនឹងគ្មានងាប់សូម្បីតែបន្តិចហើយក៏បានងាកមុខមកមើលមុខបងប៉ាកឺរបស់យើងទៀតប្រមាណវាក៏បានរត់គេចចេញពីកន្លែងមួយនឹងយ៉ាងលឿនហើយនៅពេលដែលអប៉េស៊ីតនឹងចេញមកដល់ខាងក្រៅហើយនឹងគាត់ក៏បានធ្វើការយកឡានរបស់ប៉ូលីសនឹងបើកចេញពីកន្លែងមួយនឹងយ៉ាងលឿនចំណែកបងប៉ាកឺរបស់យើងនៅពេលដែលឃើញគេបើកឡានប៉ូលីសចេញទៅនឹងគាត់ក៏បានហក់ទៅតាមឡានប៉ូលីសនឹងស្អិតតែទោះបីជាស្អិតយ៉ាងណាក៏ដោយក៏អប៉េស៊ីតនឹងបានបើកឡាននឹងប្រកាច់ប្រកិនពេញនឹងធ្វើឲ្យបងសង្ហារបស់យើងនឹងធ្លាក់ក្ដុកតែម្ដងពេលដែលឃើញបែបហ្នឹងប៉ាកឺនឹងគាត់ក៏បានបញ្ញាប់បញ្ញាបើកឡានរបស់គាត់ដេញតាអប៉េស៊ីតតែម្ដងនៅពេលដែលបើកដេញគ្នាតាមទីក្រុងបានមួយសន្ទុះក្រោយមកនឹងអប៉េស៊ីតនឹងក៏បានឡើងឈរលើឡានរបស់គាត់ហើយបាញ់រះមកលើឡានបងសង្ហារបស់យើងតែម្ដងបន្ទាប់ពីបាញ់រះហើយនឹងក៏បានហក់ចូលទៅក្នុងទឹកប្រោកលក្ខណៈថាឈរលើស្ពានណាអ្នកនរគ្នាអញ្ចឹងទៅហក់ចូលក្នុងទឹកប្រោកហើយបាត់សមោលបាត់ហើយក្រោយមកបងប៉ាកឺរបស់យើងក៏បានយករឿងរ៉ាវទាំងអស់ហ្នឹងទៅរាយការណ៍ប្រាប់វិលៀមជាមួយនឹងអ៊ីសាដអេលីសាបេតថាអប៉េស៊ីតនឹងបានបាត់សមោលបាត់ហើយហើយក៏បានប្រាប់បន្ថែមទៀតថាបើសិនជាយើងមិនបញ្ញាបញ្ញាធ្វើការចាប់អប៉េស៊ីតនឹងមកទេនឹងពួកយើងនឹងមិនអាចចាប់វាបានជារៀងរហូតដោយសារតែវានឹងគឺមានខួរក្បាលអាចារ្យៈខ្លាំងមែនទែនហើយមិនតែប៉ុណ្ណោះនឹងក៏មានប្រូក្រាមនៅក្នុងខ្លួនរបស់វាពេញតែម្ដងហើយពេលនេះនឹងអប៉េស៊ីតនឹងប្រហែលជាចង់ធ្វើការបង្កើតនៅរឿងដ៏អញ្ញាញ៉ៃខ្លាំងជាងមុនទៅទៀតហើយពីយប់នឹងគឺហេតុការណ៍មួយនឹងល្មមល្មមទេហើយថ្ងៃនេះនឹងមានហេតុការណ៍ដ៏ធំជាងនឹងទៅទៀតដោយសារតែវាបានរៀបចំនៅក្របបែកមួយចំនួនធំនឹងទៅកន្លែងទីក្រុងលក្ខណៈថាទីប្រជុំជនមានមនុស្សច្រើនណាចំណែកអប៉េស៊ីតនៅក្នុងពេលនេះនឹងក៏បានដើរចូលមកក្នុងកន្លែងដែលគេកំពុងតែលក់នៅឧបករណ៍អគិសនីមួយកន្លែងពេលនោះស៊ីតគាត់ក៏បានឃើញបរិសម្នាក់នឹងកាន់កាមេរ៉ាថតគាត់ហើយគាត់ក៏បានញញឹមញញែមដាក់កាមេរ៉ាតែម្ដងតែមួយសន្ទុះក្រោយមកក៏មានបរិសម្នាក់ទៀតនឹងចូលមកដែរហើយគាត់ក៏បានធ្វើការដ
លនៅប៉ុស្តិ៍ទូរទស្សន៍តែម្ដងអាប៉ាស៊ីនៅពេលដែលឃើញបែបហ្នឹងក៏ខឹងខ្លាំងមែនទែនគាត់ក៏បានកាច់កបរោះអ្នកនឹងស្លាប់តែម្ដងទៅក្រោយមកហ្នឹងប៉ាកើជាមួយនឹងអ្នកគ្រូពេទ្យស្អាតហ្នឹងក៏មកដល់កន្លែងហ្នឹងហើយប៉ុន្តែបងស៊ីតហ្នឹងក៏បានរត់ចេញពីកន្លែងមួយហ្នឹងបាត់សមោសំបីតាដានជើងហ្នឹងក៏មិនឃើញដែរប៉ាកើនៅក្នុងពេលហ្នឹងក៏បាននឹកឃើញរឿងមួយដែលគាត់គិតថាអាប៉ាស៊ីតប្រកាសជាទៅកន្លែងគេប្រកួតកីឡាអូឡាំពិកជាមិនខានដោយសារតែនៅកន្លែងមួយហ្នឹងក៏ពុំតែមានការថតនៅកាមេរ៉ាអីចឹងណាហើយដូចជាអ្វីដែលបងប៉ាកើក៏បានគិតអញ្ចឹងអ្នកទាំងអស់គ្នាដោយបងស៊ីតនៅក្នុងពេលនេះក៏ដើរមកដល់កន្លែងគេប្រកួតកីឡាអូឡាំពិកហ្នឹងហើយហើយគ្រាន់តែមកដល់ព្រៀមហ្នឹងក៏មានរឿងផ្លេតតែម្ដងដោយសារតាស៊ីតហ្នឹងក៏បានសម្លាប់បរមអ្នកដែលកំពុងតែអង្គុយមើលនៅកាមេរ៉ាសវត្ថិភាពចោលបាត់ហើយហ្នឹងសម្លាប់គេហើយហ្នឹងដើរចូលទៅកន្លែងគេប្រកួតធ្វើម្ដងហើយមិនតែប៉ុណ្ណោះហ្នឹងក៏បានទៅធ្វើការចាប់នៅភ្នំនឹងចាប់នៅមកការរបស់ស្រីស្អាតអ្នកទៀតសងសាររបស់អ៊ីស្អាតនៅក្នុងពេលហ្នឹងក៏ខឹងខ្លាំងមែនទែនដោយសារតែឃើញគេចាប់ភ្នំចាប់នៅមកការអញ្ចឹងណាគាត់ក៏បានវាយទៅលើអប៉េស៊ីតនឹងប្រមាណដៃក៏ប៉ុន្តែវាយគេមិនត្រូវនោះទេអ្នកទាំងអស់គ្នាហើយក៏ត្រូវបានគេហ្នឹងវាយត្រឡប់មកវិញទៀតបងប៉ូលីសម្នាក់នៅពេលដែលឃើញអប៉េស៊ីតនឹងសម្លាប់មនុស្សហ្នឹងគាត់ក៏បានទាញកំភ្លើងរបស់គាត់បាញ់ទៅលើអប៉េស៊ីតហ្នឹងក៏ប៉ុន្តែគ្មានធ្វើអីអប៉េស៊ីតនឹងបាននោះទេក្រោយមកអប៉េស៊ីតហ្នឹងក៏បានចុះមកដល់ក្នុងសាយវៀនប្រកួតហើយក្នុងពេលហ្នឹងបងប៉ាកើហ្នឹងគាត់ក៏បានមកឃើញល្មមអប៉េស៊ីតនៅពេលដែលឃើញបងប៉ាកើព្រាមហ្នឹងគាត់បានបញ្ញាបញ្ញារត់ចេញពីកន្លែងមួយហ្នឹងយ៉ាងលឿនទាំងដៃរបស់គាត់ហ្នឹងត្រូវបានគេបាញ់ដាច់ជាហៀងហើយក្រោយមកហ្នឹងគាត់ក៏បានរត់មកដល់កន្លែងស្ថានីយ៍រថភ្លើងគ្រាន់តែមកដល់កន្លែងស្ថានីយ៍រថភ្លើងនឹងព្រាមហ្នឹងគាត់ក៏បានប្រាដៃរបស់គាត់ទាក់ជាមួយនឹងកញ្ចក់រថភ្លើងព្រាមតែម្ដងដើម្បីយកអាកញ្ចក់តែភ្លើងហ្នឹងមកធ្វើជាដៃរបស់គាត់វិញចឹងណាមិនតែប៉ុណ្ណោះហ្នឹងក៏បានចាប់ស្រីស្អាតម្នាក់ហ្នឹងមកធ្វើជាចំណាប់ខ្មាំងទៀតផងហើយបងប៉ាកើរបស់យើងនៅក្នុងពេលហ្នឹងគាត់ក៏បានតាមមកតនដែរគាត់ក៏ព្យាយាមបាញ់ទៅលើអប៉េស៊ីតហ្នឹងតែមានណាអ្នកទាំងអស់គ្នាប្រកបភ្លើងមិនទៅត្រូវអប៉េស៊ីតហ្នឹងណាបើជាត្រូវចំណាប់ខ្មាំងស្លាប់បាត់បងជីវិតតែម្ដងហើយទីបំផុតហ្នឹងអប៉េស៊ីតហ្នឹងគាត់បានរត់គេចចេញពីកន្លែងមួយហ្នឹងទៅជាមួយនឹងរថភ្លើងបានសម្រេចហើយមុនពេលដែលគាត់ចាក់ចេញទៅហ្នឹងគាត់ក៏បានយកក្មេងម្នាក់ហ្នឹងទៅជាមួយទៀតផងចំណាយបងប៉ាកើក៏ត្រូវបានពួកប៉ូលីសហ្នឹងមកធ្វើការចាប់ខ្លួននៅពេលដែលគាត់បានត្រូវគេចាប់ខ្លួនហ្នឹងគាត់ក៏បាននិយាយប្រាប់ទៅកាន់ចៃស្អាតដុកទ័ររបស់យើងថាគាត់មិនមែនចង់បាញ់ចៃស្អាតម្នាក់ហ្នឹងទេគាត់ប្រុងបាញ់អាស៊ីតហ្នឹងតែអាស៊ីតហ្នឹងវាយកចៃស្អាតហ្នឹងមកបាំងហើយចឹងទៅគ្រាប់កំភ្លើងទៅត្រូវចៃស្អាតម្នាក់ហ្នឹងស្លាប់តែម្ដងទៅពេលនោះគាត់ក៏បានប្រាប់ទៅកាន់បងវិលៀមទៀតថាគាត់មិនបានសម្លាប់អ៊ីស្អាតម្នាក់ហ្នឹងទេគឺប៉ាកើទេអ្នកសម្លាប់ប៉ុន្តែបងវិលៀមនៅក្នុងពេលនោះគឺមិនអាចជួយប៉ាកើរបស់យើងបាននោះឡើយចៃស្អាតដុកទ័រនៅក្នុងពេលនោះហ្នឹងគាត់ក៏បានតែមើលសាកសពហើយគាត់ក៏បានប្រាប់ទៅកាន់បងវិលៀមថាគ្រាប់កំភ្លើងមិនមែនបាញ់មកត្រូវពីមុខណាគឺត្រូវបានគេបាញ់ពីក្រោយណាអញ្ចឹងអ្នកដែលបានសម្លាប់ចៃស្អាតម្នាក់ហ្នឹងគឺមិនមែនជាបងសង្ហារបស់យើងទេគឺជាអប៉េស៊ីតនោះឯងចំណែកបងប៉ាកើនៅពេលដែលគេបានយកគាត់មកឃុំឃាំងនៅក្នុងគុកហើយហ្នឹងគាត់ក៏បានអង្គុយនឹកឃើញកាលពីអតីតកាលនៅពេលដែលអប៉េម្នាក់ដែលមានឈ្មោះថាមេតឃ្យូហ្នឹងបានទៅសម្លាប់ប្រពន្ធនិងកូនរបស់គាត់ប៉ុន្តែនៅពេលដែលគាត់កំពុងតែអង្គុយគិតសោកសៅហ្នឹងអប៉េស៊ីតហ្នឹងក៏បានចេញមកពីមុខឡានហើយក៏បានសម្លាប់អ្នកបើកបរទៀតផងមិនតែប៉ុណ្ណោះក៏បាននិយាយឌឺដងបងសង្ហារបស់យើងទៀតថាមិនដែរអាសំញេចអាចថាចាប់អញបានចាប់អញបានឥឡូវស្ញេញជាប់គុកទៅឯងអញមានជុំកឡុកអូនក្នុងពេលនោះអប៉េស៊ីតហ្នឹងក៏បានធ្វើការបំផ្លាញនៅកូនសៅដែលគេបានចាក់គុកនឹងអញ្ចឹងណាហើយក៏បានបើកឲ្យបងប៉ាកើរបស់យើងចេញពីកន្លែងមួយហ្នឹងប៉ុន្តែមុនពេលដែលបងប៉ាកើចាក់ចេញពីកន្លែងមួយហ្នឹងអប៉េស៊ីតហ្នឹងក៏បានប្រាប់ថាអាឧបករណ៍ដែលគេដាក់តាមដានបងប៉ាកើហ្នឹងគឺមាននៅថ្នាំពឹសទៀតផងព្រោះបើសិនជាបងប៉ាកើគាត់ព្យាយាមគេចចេញពីកន្លែងមួយហ្នឹងគេនឹងធ្វើការបញ្ជានៅអាថ្នាំពឹសមួយហ្នឹងឲ្យចូលក្នុងគូក្បាលរបស់គាត់ហើយប៉ុន្តែបងប៉ាកើរបស់យើងគាត់មិនខ្វល់នោះទេគាត់ក៏បានយកកំភ្លើងមួយដើមចាក់ចេញពីកន្លែងមួយហ្នឹងបាត់ទៅក្រោយមកគាត់ក៏បានទេទូរស័ព្ទទៅកាន់អ្នកគ្រូពេទ្យស្អាតគាត់ក៏បានប្រាប់ទៅកាន់អ្នកគ្រូពេទ្យស្អាតថាគាត់មិនបានសម្លាប់ប៉ូលីសនិងសម្លាប់មនុស្សនោះទេទាំងអស់ហ្នឹងគឺជាទឹកដៃរបស់អប៉េស៊ីតអ្នកគ្រូពេទ្យស្អាតនៅក្នុងពេលនោះគាត់ក៏បានទេទូរស័ព្ទទៅកាន់បងវិលៀមហើយក៏បានប្រាប់ទៅកាន់បងវិលៀមថាប៉ាកើហ្នឹងមិនបានសម្លាប់មនុស្សនោះទេទាំងអស់ហ្នឹងវាគឺជាស្នាដៃរបស់អប៉េស៊ីតប៉ុន្តែវាបានយឺតពេលបាត់ទៅហើយដែលបងវិលៀមហ្នឹងបានបញ្ជាឲ្យគេតាមសម្លាប់បងប៉ាកើបាត់ហើយហ្នឹងហើយអ្នកគ្រូពេទ្យស្អាតគ្រាន់តែឮសូរបែបនឹងភ្លាមហ្នឹងគាត់ក៏បានទាញកំភ្លើងដាក់ចូលក្នុងកាបូនរបស់គាត់យ៉ាងលឿនក្រោយមកគាត់ក៏បានបញ្ញាប់បញ្ញាមកជួបជាមួយនឹងបងប៉ាកើរបស់យើងពួកគេក៏បានឈរពិភាក្សាគ្នាយ៉ាងយូររំពេចនោះហ្នឹងបងប៉ាកើហ្នឹងគាត់ក៏បាននឹកឃើញថាអាស៊ីតហ្នឹងវាកំពុងតែធ្វើដំណើរទៅកន្លែងណាហើយអប៉េស៊ីតនៅក្នុងពេលនេះក៏បានទៅដណ្ដើមនៅស្ថានីយ៍ទូរទស្សន៍មួយហើយដើម្បីឲ្យខាងស្ថានីយ៍ទូរទស្សន៍ហ្នឹងគេធ្វើការថតនៅវីដេអូ live ផ្ទាល់ឲ្យទូរទស្សនិកជនបានឃើញអញ្ចឹងណាហើយក៏បាននិយាយថាគាត់បានចាប់កូនស្រីរបស់ខាតើហ្នឹងយកទៅដាក់ឃុំឃាំងនៅក្នុងបន្ទប់មួយហើយមិនតែប៉ុណ្ណោះហ្នឹងក៏បានដាក់នៅក្របបាយកំណត់ពេលវេលាទុកនៅកន្លែងហ្នឹងទៀតផងហើយមិនយូរប្រហែលនឹងផ្ទុះស្លាប់ហើយអ្នកគ្រូពេទ្យស្អាតនៅពេលដែលឃើញព័ត៌មាននឹងព្រាមហ្នឹង
ឹងគាត់ក៏ភិតភ័យខ្លាំងមែនទែនបងប៉ាកើរបស់យើងនៅក្នុងពេលនោះគាត់ក៏បានប្រាប់ទៅកាន់អ្នកគ្រូពេទ្យស្អាតថាបាច់ភ័យទេគាត់នឹងរកវិធីសាស្ត្រជួយកូនស្រីរបស់អ្នកគ្រូពេទ្យនឹងត្រឡប់មកវិញឲ្យតតបានហើយមិនទាន់បាននឹងធ្វើអីផងនឹងក៏ស្រាប់តែក្រុមទាហានឈុតខ្មៅនឹងបានមកដល់កន្លែងអ្នកបងប៉ាកើកំពុងទៅនៅនឹងហើយបងប៉ាកើគាត់តែឃើញបែបនឹងគាត់ក៏បានបញ្ញាបញ្ញាចាក់ចេញពីកន្លែងមួយនឹងយ៉ាងលឿនចំណែកអ្នកគ្រូពេទ្យស្អាតនៅក្នុងពេលនេះគាត់ក៏បានមកប្រាប់មួយគ្នានេះរបស់គាត់ឲ្យគេនឹងធ្វើការកាត់ផ្ដាច់នឹងប្រព័ន្ធទូរស័ព្ទទៅដើម្បីកុំឲ្យមានប្រព័ន្ធអ៊ីនធឺណិតអីតាក់ទងជាមួយនឹងអាប៉េស៊ីតនឹងបានអញ្ចឹងណាគ្រាន់តែគេធ្វើការបិទនៅអាប្រព័ន្ធអ៊ីនធឺណិតនិងប្រព័ន្ធទូរស័ព្ទនឹងព្រមនឹងអាវីដេអូ live តនឹងក៏បានអស់អ្នកមើលលីងតែម្ដងអាប៉េស៊ីតនៅពេលដែលឃើញបែបហ្នឹងគាត់ក៏ខឹងខ្លាំងមែនទែនហើយបងប៉ាកើនឹងគាត់ក៏បានចូលមកដល់ខាងក្នុងហើយក្នុងពេលនោះគាត់ក៏បានបាញ់រះទៅលើអាប៉េស៊ីតប្រមាណគ្រាប់ទៅប៉ុន្តែអាប៉េស៊ីតនឹងគ្មានអីនោះទេអ្នកទាំងអស់គ្នាវាក៏ព្យាយាមធ្វើការ update ខ្លួនរបស់វានឹងឲ្យខ្លាំងទៅជាធម្មតាវិញហើយបងប៉ាកើរបស់យើងនឹងមិនព្រមឲ្យវា update បានសម្រេចនោះទេគាត់ក៏ព្យាយាមចាត់ការទៅលើអាប៉េស៊ីតនឹងតែម្ដងហើយទីបំផុតនោះអាប៉េស៊ីតនឹងក៏បានធ្លាក់ប្រកាច់ប្រកែមកដល់ខាងក្រោមហើយហើយរាងកាយរបស់គាត់នឹងក៏ត្រូវបានកញ្ចក់មូតពេញនឹងឯងហើយទោះបីជាវេទនាចិត្តងាប់យ៉ាងណាក៏ដោយក៏អាប៉េស៊ីតនឹងមិនព្រមប្រាប់ដែរថាក្មេងស្រីដែលគាត់បានយកទៅធ្វើជាចំណាក់ខ្មាំងដាក់ក្របបាយនឹងនៅណានោះទេពេលនោះនឹងបងវិលៀមនឹងក៏បានបើកប្រព័ន្ធហ្គេមរបស់គាត់មកវិញហើយក៏បានធ្វើការទាញពួកគេនឹងចូលទៅក្នុងហ្គេមតែម្ដងហើយអាប៉េស៊ីតនៅក្នុងពេលនោះគាត់ក៏ស្មានតែខ្លួនគាត់នឹងកំពុងតែនៅក្នុងពិភពលោកពិតប្រាកដណាគាត់ក៏ព្យាយាមសម្លាប់ទៅកាន់លើបងប៉ាកើនៅពេលដែលសម្លាប់ប៉ាកើហើយនឹងគាត់ក៏បាននិយាយប្រាប់ទៅកាន់អ៊ីសារបស់យើងថាកូនស្រីរបស់គាត់នឹងត្រូវបានគាត់យកទុកនៅណាអញ្ចឹងណាហើយគ្រាន់តែដឹងពីទីតាំងកូនស្រីរបស់អ៊ីសាយើងព្រមនឹងបងប៉ាកើនឹងគាត់ក៏បានរស់ឡើងមកវិញពេលនោះអប៉េស៊ីតនឹងគាត់ក៏បានដឹងព្រមថាឥឡូវនេះរាងកាយរបស់គាត់ក៏ត្រូវបានគេទាញចូលមកក្នុងហ្គេមវិញណាក្រោយមកទៀតបងវិលៀមនឹងគាត់ក៏បានទៅទាញអ្នកគ្រូពេទ្យស្អាតនឹងឲ្យមកនៅក្នុងពិភពលោកយើងពិតប្រាកដវិញប៉ុន្តែនៅពេលដែលគាត់កំពុងទៅទាញបងប៉ាកើឲ្យចេញមកខាងក្រៅនឹងក៏ស្រាប់តែមិត្តភ័ក្តិរបស់គាត់នឹងបានក្បត់ជាមួយនឹងគាត់ដោយអប៉េលីនដេនមេយើនឹងបានសម្លាប់បងវិលៀមចោលទុកឲ្យបងប៉ាកើនឹងនៅជាប់នៅក្នុងហ្គេមអញ្ចឹងណាដោយទុកឲ្យគាត់នឹងនៅស្លាប់នៅក្នុងហ្គេមដូចជាបងចោលអញ្ចឹងណាតែវាពិតជាសំណាងល្អខ្លាំងមែនទែនដោយសារតែអ៊ីសាអាតរបស់យើងនឹងព្យាយាមជួយបងប៉ាកើនឹងចេញមកដល់ខាងក្រៅបានសម្រេចឲ្យចំណែកអប៉េស៊ីតនៅក្នុងហ្គេមនឹងកំពុងធ្វើការស្រែកជំទាវយ៉ាងខ្លាំងពេញនឹងឯងដោយគេបានហៅឲ្យបងប៉ាកើត្រឡប់ទៅវាយគ្នាវិញនៅក្នុងហ្គេមអញ្ចឹងទៅប៉ុន្តែមានណាអ្នកនរអស់គ្នាបងប៉ាកើនឹងគាត់មិនខ្វល់នោះទេគាត់បានទៅបិទភ្លើងនឹងហ្គេមនឹងចោលតែម្ដងហើយក្រោយមកគាត់ក៏បាននាំអ្នកគ្រូពេទ្យស្អាតទៅជួយសង្គ្រោះកូនស្រីរបស់គាត់ហើយនៅទីបំផុតបងប៉ាកើជាមួយនឹងអ្នកគ្រូពេទ្យស្អាតនឹងក៏អាចជួយសង្គ្រោះកូនស្រីរបស់អ្នកគ្រូពេទ្យស្អាតត្រឡប់មកវិញបានសម្រេចហើយគ្រាន់តែជួយបានសម្រេចព្រមនឹងខ្សែរឿងរបស់យើងក៏បានចប់ត្រឹមនឹងតែម្ដងទៅប៉ុន្តែមុនពេលដែលបញ្ចប់ខ្សែរឿងយ៉ាងទៅអេដមីនក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីជាមុនសិនដោយបងស្អាតដំបូងគេរបស់យើងគាត់មានឈ្មោះថាប៊ីបដេវីតគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8ចំនួន300រៀលហើយបងស្អាតម្នាក់ទៀតគាត់មានឈ្មោះថាហុយលីផេងគាត់ក៏បានធ្វើការឧបត្ថម្ភដល់អេដមីន8នឹងចំនួន100រៀលផងដែរហើយបន្តមកទៀតនឹងគឺជា supporter សេរីចាស់របស់យើងណាគាត់មានឈ្មោះថារិទ្ធជីវកងគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8នឹងចំនួន400រៀលហើយសម្រាប់តែដុល្លារវិញហើយ sponsor បន្តមកទៀតនឹងគាត់មានឈ្មោះថាមូលច័ន្ទពេជ្រគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8ចំនួន45សេនហើយនឹង supporter សេរីចាស់របស់យើងមកទៀតអ្នកនរគ្នាគាត់បានធ្វើការឧបត្ថម្ភដល់អេដមីននឹងចំនួន47សេនដែលគាត់មានឈ្មោះថាឆៃទេផនហើយ supporter ម្នាក់ទៀតនឹងគឺប្រហែលជាបងប្អូនរបស់ពូទិតវិជ្ជាដែលគាត់មានឈ្មោះថាទិតលៀងគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8ចំនួន1ដុល្លារហើយបន្តមកទៀតគឺបងសង្ហារបស់យើងម្នាក់ទៀតដែលគាត់មានឈ្មោះថាខិនរិជស័យហួចឈ្មោះលោយខ្លាំងមែនទែនអ្នកនរគ្នាគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8ចំនួន1ដុល្លារ sponsor ចិត្តល្អរបស់យើងម្នាក់ទៀតនឹងគាត់មានឈ្មោះថារាវិតសតគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8ចំនួន50សេនហើយបងស្អាតម្នាក់នេះគាត់មានឈ្មោះបរុខ្លាំងមែនទែនអ្នកនរគ្នាគឺឈ្មោះថាស៊ីសវ័តវតនាគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8ចំនួន1ដុល្លារហួចឈ្មោះលោយចិត្តល្អទៀតនឹងបងស្អាតម្នាក់ទៀតនឹងគាត់សុំមិនបញ្ចេញឈ្មោះទេគាត់បានធ្វើការឧបត្ថម្ភដល់អេដមីន8នឹងចំនួន1ដុល្លារដូចគ្នាហើយគាត់ក៏បានសរសេរថាចូលចិត្តអេដមីន8សម្រាប់រឿងអរគុណអេដមីនហួចសុំមិនបញ្ចេញឈ្មោះហើយខ្ញុំបាទសូមអរគុណបងខ្លាំងមែនទែនដែលមានចិត្តអាណិតនឹងឧបត្ថម្ភដល់អេដមីនណាជាពិសេសសូមជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានធ្វើការឧបត្ថម្ភដល់អេដមីន8នឹងជួបតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទីមានបានគ្រប់គ្រប់គ្នាហើយរលួយបានកាន់តែច្រើនណាពុកម៉ែបងប្អូនទាំងអស់គ្នានឹងធ្វើដំណើរទៅណាមកណានឹងសូមឲ្យជួបតែសេចក្តីសុខសวัสดิភាពទាំងទៅទាំងមកផងដែរហើយសូមឲ្យរុករយៈទេវតាដែលថែរក្សានៅលើផែនដីមួយនេះតាមថែរក្សាពុកម៉ែបងប្អូនទាំងអស់គ្នាសូមកុំឲ្យមាន
បញ្ហាអីកើតឡើងលើពុកម៉ែបងប្អូនទាំងអស់គ្នាសោះសូមមកជួបតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយ